ัวใจฉันทำไมฉันสกอลปีป้อนรับประมวยสองสามโต้ឥឡូវនេះយើងឈានចូលមកដល់ឆ្នាំសកលឆ្នាំថ្មីហើយបងប្អូនទាំងអស់គ្នាត្រូវតែជម្រះចិត្តមន្ទិលចាអ្វីដែលអាក្រក់អាក្រក់សុំជម្រុះចេញអស់យកអ្វីដែលល្អល្អចាមកប្រចាំនឹងគ្រួសាររបស់យើងអ្វីក៏ថ្មីអ្វីក៏ថ្មីប៉ុន្តែប្តីប្រពន្ធនៅតែចាស់ដដែលចារៀងរាល់ឆ្នាំឲ្យតែចូលមកដល់ឆ្នាំថ្មីចានេះខ្ញុំមានអារម្មណ៍ថាសប្បាយរីករាយសប្បាយតែបានជួបជុំក្រុមគ្រួសារមិត្តភ័ក្តិបងប្អូនក្រុមការងារហើយណាមួយទៀតគឺថាយើងទទួលបាននៅសេរីសុខស្ដីចាហើយនឹងការងារថ្មីមកហោហែចាបើខ្ញុំមិនសូវការងារថ្មីថ្មីទេច្រើនការងារចាស់ចាស់តាំងពីនាងខ្ញុំចូលសិល្បៈ2002មកគឺការងារចាស់ចាស់ហ្នឹងចូលមកដដែលគឺការងារកាត់សក់ភ្លេងការគឺចូលមកកាន់តែច្រើនចាចាជួនពោឲ្យក្រុមការងារទាំងអស់អញ្ចឹងណាបាទឲ្យមានភារកិច្ចជាពិសេសនៅទទួលបាននៅការងារថ្មីថ្មីហើយអ្នកដែលរកស៊ីនឹងឲ្យមានអតិថិជនកាន់តែច្រើនហើយអ្នកដែលធ្វើដំណើរនៅតាមដងផ្លូវនឹងឲ្យមានសុវត្ថិភាពទាំងអស់គ្នាចាសុខសប្បាយជោគជ័យឆ្នាំថ្មីទាំងអស់គ្នាសម្រាប់បងប្អូនប្រជាពលរដ្ឋយើងទូទាំងចាប្រជាជនអាចកម្ពុជារហូតដល់នៅក្រៅប្រទេសថែមទៀតផងហើយចង់សួរបងប៊ីអាចីតិចពេដែលឱកាសចូលឆ្នាំសកលចូលឆ្នាំថ្មី2016អញ្ចឹងមានចង់ផ្លាស់ប្ដូរមុខអីហ៎ចាផ្លាស់ប្ដូរជារូបរាងចាឲ្យផ្ដូរមុខចូលផ្លាស់ប្ដូររាងអីហ៎ខ្ញុំនឹងផ្លាស់ប្ដូរចាផ្លាស់ប្ដូរស្អីខ្លះមើលតែខ្លួនខ្ញុំនឹងកាត់លក្ខជាចេញកាត់ឃើញឲ្យដូចបើហ្មងអត់ទេមើលតែសាច់ថ្ងៃហ្នឹងខ្ញុំឃើញបងវាជីផ្លែតែថាបងវាជីថ្ងៃហ្នឹងសង្ហាមហ៎ស្ដាយថ្មីឯងណាអរគុណអូនចានិយាយត្រង់ទៅបងវាជីពាក់អាវអញ្ចឹងរត់ដងពេលកម្មវិធីអូឡាឡាយើងគាត់ពាក់តែអាវយឺតអាវអីធម្មតាមើលទៅអត់ដឹងសង្ហាណាពេលដែលគាត់ចាប់ដើមពាក់អាវធំភ្លាមជាធម្មតាមានអាវយឺតមានលើមកពីណាអាវយឺតឲ្យលុងឲ្យលុងឲ្យលុងលុងអញ្ចឹងណាដល់តែពេលគាត់ពាក់អាវធំចាញ់រៀងចាញ់រៀងចាញ់រៀងបិទលើអីចឹងមកខ្ញុំអត់សូវហ៊ានឈរចិត្តទេអ្នកសាជីមិនបានអញ្ចឹងខ្លាចគ្រោះថ្នាក់ខ្លាចមិនខ្លាចផ្ទុះលើខ្ទៀតមកចូលភ្នែកចាពួកអត់ដឹងហើយនិយាយថាកម្មវិធីយើងនៅក្នុងសប្តាហ៍នេះគឺធានាថាផ្លែកផ្លែកសបាយសបាយមិនថាអ្នកសិល្បករសិល្បករនីជួបជុំគ្នាជាច្រើនរូបដែលរាំឌីស្កូហ៎ហ៎ដែលរាំឌីស្កូដែលស្ដាប់បាត់នេះអត់ទេរលឹមស្រេចស្រេចផ្លោះផ្លោះស្នាមនឹងមានគូរាប់ជឺគូតាក់ទុកជិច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 អានឹងគេហៅគេប្រាប់ភ្លេងរីមិចចូលគ្នាដល់ពេលកម្មវិធីយើងថ្ងៃហ្នឹងមិនមែនឌីស្កូទេប៉ុន្តែតួគេហាត់ចាប់ច្របាច់មិនចូលគ្នាតែម្ដងតួចង់50នាក់ហ្នឹងចឹងចាបុកក្នុងត្បាល់តែមួយចាចាវិញត្របាញ់ចូលគ្នាតែម្ដងចាសង្ឃឹមថាឲ្យកម្មវិធីសុបាយចាគាត់ថាបងប្អូនទស្សនិកជនទាំងអស់ប្រកាសជាទទួលបាននៅភាពសុបាយរីករាយជាមួយនឹងចាកម្មវិធីរបស់យើងនៅក្នុងថ្ងៃនេះតែម្ដងបាទអញ្ចឹងដើម្បីឲ្យបងប្អូនថាតើមានអ្វីបង្ហាញជូននោះប៉ុន្តែសូមតែដៃអបអរសាទរទាំងអស់គ្នាឆ្នាំ2016មួយចាហ្នឹងសบายសំបីតែពណ៌រោមជើងស្លៀកក៏ហៅគេថាតពណ៌ស្រស់ចម្រុះពណ៌ដាច់ឆ្នាំអញ្ចឹងហើយចាហ្នឹងគេហៅពណ៌ទឹកសមុទ្រចាសមុទ្រស្ដាំងអីកັບស្ដាំងនិយាយរួចតែខ្ញុំស្លៀកមកស៊ីជាមួយនឹងពណ៌ឆាកតែម្ដងចាចាដូចថាខ្ញុំទៅរោងការស៊ីជាមួយនឹងកម្រាលតុកហ្នឹងហើយអត់ទេម្នាក់ខ្ញុំចូលចិត្តពណ៌ក្រហមគិតថាឆ្នាំថ្មីអញ្ចឹងណាទៅទីកន្លែងណាប្រើពណ៌ក្រហមអញ្ចឹងពណ៌ក្រហមយើងអាចពាក់បានច្រើនកន្លែងទៀតហុងសុយពណ៌ក្រហមចាអរគុណម៉េចចុះបងខ្ញុំអត់អីទេខ្ញុំពងអត់ដង្ហើមដែរហ្នឹងមិនបានថៃបានអត់ដង្ហើមហ៎ចង់ផ្ទុះលែអញ្ចឹងតែឡើយផ្ទុះលែតែឡើយយើងជួបមួយដែរទៅមកណាចាចង់ជួបជាមួយនឹងតារារូបណាខ្លះឥឡូវប្រាប់មកថ្ងៃហ្នឹងមកទាំងអស់គ្នាតែម្ដងចាចង់ជួបទាំងអស់គ្នាហ្មងហ៎ហ្មងហ៎ចាតែឆាកយើងដាក់អស់គ្នាហ៎ព្រោះ50នាក់ចង់ចូល100នាក់ថ្ងៃហ្នឹងអត់អីចាំទស្សនាទាំងអស់គ្នាសប្បាយទាំងអស់គ្នាពេលដែលគាត់ចេញមកផ្ទះដៃទាំងអស់គ្នាណាចាអរគុណឥឡូវសូមជួយជាមួយនឹងពួកគាត់ដូចតទៅសូមជើញ守住了夜，日日夜夜把你牵挂。
คุณจ้าคุณท่าปุ๊บเอาแต่ประมาณเนี้ยไปเนี้ยคือดองคลวนเกตุนหรือวัดหรือวนเวียดโดยเชียกับกับเงาปุ่งปงแต่เรวันน้องเปรย์มวยได้เมียนตักสันสามปรับปรุงแต่บุรักกับปงแต่จังโจปรุงอ่ะจังโจไปแกะกับเงาเลยแกะโจมาจับกับเงาจังโจเตอร์สป็อกยัยมิจฉาจังโจเคยกวาดตาด้วยท่าก็ตำแหน่งนี่เองไงนี่ก็มาจีกรมแต่มองพลายแต่ชื่อไอ้ใครกวาดไม่บอกแล้วหรือไว้แต่ตุนจ้าบอกได้ส่งซาแล้วมิจฉาแล้วแต่บอกไม่ไอ้ชื่อไอ้กวาดเพื่อบ้านคนใต้จะแก้ทั่วการเลยฮะอ๋อหรอฮะนี่แม่กับเงาก็โจฉุกไว้ไอ้เธอว่าบอกใบมกไว้ใบมกไว้อย่างไรก็เพิ่มปั้วอะไรก็เลือกได้ล้างเลือกบ้องอะไรก็เลือกได้ล้างเลือกเลือกได้กับเงาเขาให้กับพอดปั้วกับเงากองกัดชิลูกดูกับเงาอันดูเนี่ยจ้าไม่ดูเองเนี่ยตั้งอันนี้นักเมียนเตียนนะใครจอดจ้านักเมียนเตียนจ้ามันตอนอ่อนหรือลอยเต้นนักน้องเวียนนะจ้าเมียนชดชะจ้าเอาไว้ได้พิเศษพิเศษคือการปฏิบัติเยอะคือเลือกย่อมาในขนมทั้งไงกี่หายจ้าจ้าฉันทำไมจ้าจ้าถ้าแต่ยื่นเต้นมีนารำสบายยี่สมบัยจะบอมโอไปเชียบรอดยื่นคนจังได้ในทางก่อนเอาไว้เด็กก่อนติดตึงลงช้ำบานหมดดอลายจีบใช้กรรมทีเราบอมเยอะคือบางฮันจูนุ่งแตงทุกสัญญาพิบสบายสบายจ้าปีศาลปากก้อศาลปากการณีออกคนเบียกราบบอมโอนบานจูบนุ่งแตงทุกสัญญาพิบแบบดอกไพร์จีนิติเทียดแต่ในปีนี้ปีกรรมทีสมไปอ่านในยานสำหรับมิเพลสัน